សុំតោះខ្ញុំច្រឡំស្មាមពុនខ្ញុំមិនយាយអូនដាច់សក់អូនបងបងបងសុំតោះអូនគុំអស់បងពេកបងសុំតោះណាប្រពន្ធបងឆ្កែឈួតខំតាំងពីក្មេងគ្នាអត់មានលុយចាក់ថ្នាំហ្មងឥឡូវដូចមិនទេដល់ខំគេខំឯងពេញហ្នឹងអីណាហីអូនឯងឃើញអញ្ចឹងងាប់គ្នាប្រពន្ធខ្លួនឯងច្រានចេញហើយជុំបងជុំកន្លែងនោះឲ្យចតម៉ូតូឯងចតបានតឡានចំអានេះនិយាយចេញមកមើលងាយបែរហើយឯងតែធ្វើការងាររបៀបចឹងហ្នឹងមេឯងបិទស្អីកាន់ស្អែកហ្នឹងហ្មងហាងហ្នឹងណែហើយដឹងអត់ថាម៉ូតូនេះថ្លៃជាងឡានព្រោះទៀតអញប្រាប់ថ្លៃថោកក៏មិនសំខាន់ទេសំខាន់ឡានបានលុយធៀបច្រើនជាងអ៊ូមេម៉ោយមេម៉ោយមេម៉ោយអាឡូចាឯងចាប់ដាក់រុញចតបានតើអូននេះចតបានមេចតបានតែសុំលុយមុនសុំលុយមុនអូបងមានតលុយរៀងនៅខាងក្រៅ500លុយមាននៅក្នុងកង់ងាប់ហើយអា500ហ្នឹងជីដុល្លារឲ្យលុយ500មិនប្រកាសថាអ្នកមានឡានមានលុយគ្រប់គ្នាណា500ហ្នឹងទិញបានទឹកបរិសុទ្ធមួយដបដែរតាអូយចប់ទៅហ្មងចាញ់មេខ្ញុំដាច់ហើយឡានអត់ឲ្យចុះទេយកលុយវិញមេចាញ់អញគ្រប់ប្រណបត្តិមេមិញកូនចៅសេរីអាមួយជីឡានមិញទៅបាត់ហើយឲ្យម៉ូតូមេចត់បានឯងក្បាលខូចអានេះដល់ពេលអញ្ចឹងហៅអញសុំមេមុននឹងដេញអញចេញតើអីនេះតោះមេចត់ក៏បានដែរមកហីសោះហៅខ្លួនឯងមេទៀតមកចត់ទេភ័យឃើញវាមិញសំដីខ្មោចណាស់ស្អីគេហ្នឹងហ្នឹងឯងនិយាយនិយាយកាច់កាច់មែនសុទ្ធតែស្អីគេហ្នឹងអាមិញហេមួម៉ៃណាអូកុំកាច់ពេកចត់ទៅតោះមកខាញ់អត់ទេអូនមកគុំបោកអឺលូអូនអើយលោកត្រូវកុំធ្វើការងារអញ្ចឹងណាមិនបាច់ចោលមិនបាច់អីព្រមបានបោកម៉ូតូនឹងខ្ទេចអស់ឥឡូវណាអូនចតអត់បានទេប្រពន្ធខឹងតែអូនតោះឡើងវិញមកមួយប្រពន្ធកុំខឹងពេកបងដឹងថាអូនធ្វើការងារច្រើនអូន stress អូនណាលុយធីបគាត់បានអីគាត់បានទេបងសុំទុំមុនឯណាអរគុណច្រើនអូនងាប់អញទុនសាយរួចត្រីរស់រួចអត់ទាំងពីរអីមួយថ្ងៃហ្នឹងអូយឈប់សិនមកនេះអីទៅណាខូចញ៉ាអូយអញអាប់តូននេះក៏ពិបាកចុះទៀតខូចនេះមើលម៉ៅហ្មងមួយថ្ងៃនេះគ្មានបានញ៉ាំអីឃ្លានចុកដាច់ពោះហីហីចុះអាណាដឹងបើសិនសុកវិញអញ្ចឹងម៉ែអញក៏អញ្ចឹងដែរមួម៉ៅហ្មងព្រមបានហូតទៅចូលឡានផ្អើវិញហ្នឹងឥឡូវណាអាឡូសុំតោះខ្ញុំច្រឡំស្មាមពុនខ្ញុំអុយមិនអញថាហូតចូលឡានឲ្យងាប់ខ្លួនឯងតាឥឡូវងាប់ប្តីនឹងមុនសិនអូយមិនបានមកងាប់បងមុនអញ្ចឹងណែមិនឲ្យងាប់មុនហ្មងយីដើមតនផុតបានហងទីងស្រីយំអោមអូយអត់ទេចាចាយកច្រឡំអីមិញនឹងខ្ញុំថាតរទស្សនៈតាបតានេះបងនេះខ្ញុំដើរកាត់នឹងទៅគាត់ទាញខ្ញុំយកទៅមុនឯងថាបាយប្តីអីងាប់តាឥឡូវប្តីមានងាប់ណាស្រីប្តីអ្នកងាប់មុននេះអូយមិញឲ្យអូនដាច់សក់អូនបងបងសុំតោះអូនគុំអស់បងពេកបងសុំតោះណាប្រពន្ធបងឆ្កែឈួតខំតាំងពីក្មេងគ្នាអត់មានលុយចាក់ថ្នាំហ្មងឥឡូវដូចមិនទេដល់ខំគេខំឯងពេញហ្នឹងអីណាហីអូនឯងឃើញអញ្ចឹងងាប់គ្នាប្រពន្ធខ្លួនឯងច្រានចេញហើយតែបងប្រពន្ធម៉ែឯងមកម៉ែរឿងអីគេឃើញបន្ទင်းបន្ទុំមួយម៉ែឯងមកផឹកហ្នឹងណែជារឿងរបស់ខ្ញុំអាកាចាស់មកនេះឆាប់ឈរចិត្តគេដល់កាអឺទុកឲ្យខ្ញុំអ្នកបកស្រាយក៏បានដែរប្រពន្ធរបស់ខ្ញុំគាត់មួម៉ៅគាត់មើលកូនផងគាត់គិតលុយគិតកាក់ផងគាត់ខឹងសន្តិសុខមុខនោះផងគាត់ stress ហ่ะមិនដឹងថាធ្វើម៉េចបានប្រពន្ធបាត់ stress ទេអាណិតប្រពន្ធណាអឺហើយមិនបាយទៅប្រពន្ធនៅថ្នាក់ហ្នឹងហើយមិនបាយមិននាំគាត់ទៅខ្វិកបយុធីស្ប៉ាហើយហ្នឹងអីគេអូដោយបាយ stress ពីការងារអញ្ចឹងណាទៅកន្លែងហ្នឹងណាដឹងត្រូវហ្មងព្រោះនៅហ្នឹងមានសេវាកម្មកក់សក់ម៉ាស្សាបែបចិនហើយមានម៉ាស្សាបាត់ជើងទៀតដល់បាយធ្វើពីសេវាកម្មហ្នឹងទៅដឹងស្រួលខ្លួនហើយសុខចិត្តហ្មងលុយតែម្ដងតែប្រពន្ធនេះប្រពន្ធបងស្អាតហើយអារម្មណ៍ល្អហើយស្រស់ស្រាយទៀតហើយឆាប់បង្កើតកូនឲ្យបងផងតោះយើងអរគុណច្រើនកញ្ញាថ្ងៃនេះគឺខ្ញុំចង់ណែនាំបងប្អូនអស់គ្នាឲ្យស្គាល់ជាមួយនឹង Quick Beauty Spa ដែលនៅទីនេះជួយបងប្អូនច្រើនមែនទែនជាពិសេសបងប្អូនដែលគាត់ stress នឹងការងារគឺថាត្រូវតែម្ដងបងប្អូនឆ្ងល់ហើយថាមិនបានគេទាញកោពួកខ្ញុំអញ្ចឹងបងប្អូនអើយគឺគេម៉ាស្សាយើងនិយាយពីថាស្រួលតែម្ដងបាទអញ្ចឹងសម្រាប់បងប្អូនដែលគាត់ stress នឹងការងារគាត់មួម៉ៅគាត់អត់សុខចិត្តអីមក Quick Beauty Spa នេះមកឲ្យគេម៉ាស្សាឲ្យបងប្អូនមកគឺថាធានាមកស្រស់ស្រាយទៅវិញធ្វើការយ៉ាងសុខចិត្តតែម្ដងអញ្ចឹងឥឡូវនេះគឺគេចាប់ផ្ដើមកក់សក់ម៉ាស្សាបែបចិន90នាទីឲ្យខ្ញុំឲ្យបងប្អូនបាទនិយាយពីការម៉ាស្សាគេគឺថាមួយស្រួលខ្លួនតែម្ដង
បងប្អូនមើលអកេញីក្បាលខ្ញុំហ្នឹងនិយាយពីថាស្រួលថែម្ដងនិយាយទៅដេកលក់បងប្អូនបាទវាស្រួលពេកចុះហើយគេមានអាកូនម៉ាស៊ីនគេនេះមួយគេអង្អែកយើងនិយាយទៅគឺថាម្យ៉ាងដែរបងប្អូនបាទរីឡាក់តែម្ដងហើយខ្ញុំដល់លង្កេងលក់តែម្ដងបងប្អូនឃើញហើយហើយបន្ទាប់មកទៀតគេចាប់ផ្ដើមបាញ់ទឹកដាក់សក់យើងបងប្អូនបាទគេដើម្បីគេកក់សក់បងប្អូនឃើញគេកក់សក់អត់គឺថាស្រួលខ្លួនតែម្ដងគេកក់អារបៀបតិចតិចហើយគេញីកយើងបងប្អូនអូយនិយាយពីថាស្រួលខ្លួនតែម្ដងមានការម៉ាសាកដៃស្មានឹងក្នុងបំបត្តិការឈឺចុកចាប់បំបត្តិការឈឺចុករយបរិវេណកដៃស្មាខ្នងហើយអ្វីដែលពិសេសគឺបំបត្តិ stress ធ្វើឲ្យយើង relax ស្រួលខ្លួនយប់ឡើងគេងលក់ស្រួលណាបងប្អូនហើយសម្រាប់ដំណាក់កាលទី3គឺយើងមានជាមួយនឹងការបិទម៉ាស់ម៉ាស់ភ្នែកស្អំភ្នែកថ្នាំចិនហើយអ្វីដែលពិសេសគឺមានការអប់សក់ជាមួយនឹងថ្នាំបូរាណចិនអត្ថប្រយោជន៍គឺស្បែកមុខភ្លឺរលោងធ្វើឲ្យភ្នែកយើងបំបត្តិការស្លក់និងក្តៅភ្នែកនិងជំនួយភ្នែកព្រមទាំងការអប់សក់ថ្នាំបូរាណចិនធ្វើឲ្យស្បែកក្បាលបំបត្តិអង្គេសក់ប្រេងជ្រុះសក់បណ្ដោះសក់ធ្វើឲ្យសក់នឹងទន់និងរឹងមាំណាបងប្អូនហើយដំណាក់កាលទី4គឺម៉ាស្សាដៃជើងនិងខ្នងនិងសម្រួលចង្កេះផងដែរដូចជាបំបត្តិការឈឺចុកចាប់ដៃជើងនិងខ្នងនិងស្ពឹកស្ពន់ដៃជើងខ្នងផងដែរណាបងប្អូននិយាយទៅគឺថាធ្វើឲ្យយើងស្រួលខ្លួនតែម្ដងបងប្អូនហើយសម្រាប់ដំណាក់កាលទី5បន្ទាប់ពីសេវាកម្មកក់សក់ម៉ាស្សារួចយើងមានការផ្លុំសក់ជូនអតិថិជនហ្វ្រីផងដែរបន្ទាប់ពីការកក់សក់ម៉ាស្សា90នាទីមានការម៉ាស្សាពីក្បាលដល់ចុងជើងរួចហើយអតិថិជនដែលជាភ្ញៀវគាត់ទទួលបានអារម្មណ៍ស្រស់ស្រាយស្រួលខ្លួនយប់ឡើងគេងលក់ស្រួលពេញមួយយប់តែម្ដងអូខេបងប្អូនអញ្ចឹងឥឡូវនេះគឺខ្ញុំចង់ណែនាំបងប្អូនអរគ្នាឲ្យស្គាល់ជាមួយនឹងការម៉ាស្សាបាតជើងតែម្ដងណាបងប្អូនបាទសម្រាប់ការម៉ាស្សាបាតជើងដំបូងគេដាក់ត្រាំទឹកហើយបងប្អូនឃើញអត់ថាពេលដែលយើងដាក់ត្រាំទឹកហ្នឹងគឺគេមានថ្នាំចិនដាក់ពីក្រោមមកវាធ្វើឲ្យជើងយើងស្រួលហើយបន្ទាប់មកគឺគេចាប់ផ្ដើមដាក់ប្រេងហើយគេចុចជើងយើងណាបងប្អូនបាទគេចុចបាតជើងយើងដើម្បីឲ្យបាតជើងយើងហ្នឹងមានដំណើរការស្រួលសម្រាប់បងប្អូនដែលគាត់ឈរយូរគាត់រត់គាត់លេងបាល់លេងអីចឹងទៅពេលដែលគេធ្វើ style ហ្នឹងហើយគឺយើងធូរជើងមែនទេបងប្អូនបាទនិយាយទៅគឺថាមានអារម្មណ៍ស្រួលខ្លួនម្យ៉ាងដែរហើយអាពេលគេអែលដាក់ប្រេងនេះបងប្អូនខ្ញុំមានអារម្មណ៍ថាវារបៀបលមាស់ស្រួលណាវាស្រួលខ្លួនហ្មងនិយាយទៅវាលមាស់ផងហើយគេរឹតឲ្យផងនិយាយទៅស្រួលតែម្ដងបើមិនជឿបងប្អូនមកសាកមកហើយបន្តមកទៀតគេច្បាច់ស្មាយើងគេទាញដៃទាញជើងយើងគេញីក្បាលយើងណាបងប្អូនបាទហើយគេចាប់ផ្ដើមទាញកយើងបងប្អូនឃើញគេទាញកអត់នៅពេលដែលគេទាញកបងប្អូនឆ្ងល់ថាម៉េចក៏គេទាញកអញ្ចឹងទាញកអញ្ចឹងវាស្រួលខ្លួនបងប្អូនបាទនៅពេលដែលគេទាញកអញ្ចឹងអាពេលដែលយើងរួចកអីវាធ្វើឲ្យកយើងនឹងវាស្រួលដំណើរការល្អតែម្ដងហើយបងប្អូនកុំភ្លេចមក Quick Beauty Spa ណាបើសិនជាបងប្អូនគាត់ stress នឹងការងារគាត់រួយដៃរួយជើងរួយកអីគឺមកទីនេះមកគឺត្រូវឲ្យបងប្អូនបាទនៅពេលដែលបងប្អូនមកទីនេះហើយឲ្យគេម៉ាស្សាឲ្យហើយបងប្អូនទៅធ្វើការវិញទៅតែវិញគឺគេងលក់ស្រួលតែម្ដងហើយមិនតែប៉ុណ្ណោះហាសម្រាប់កាតសមាជិក VIP ទាំង4ប្រភេទនេះគឺថា The Best តែម្ដងសម្រាប់ Diamond Card ចំណាយ $1,000ថែម$200ទទួលបានការបញ្ចុះតម្លៃ 55% តែម្ដងហើយសម្រាប់ Gold Card ចំណាយ $600ថែម $100ទទួលបានការបញ្ចុះតម្លៃ 50% ហើយសម្រាប់ Silver Card ចំណាយ $300ថែម $50ទទួលបានការបញ្ចុះតម្លៃ 40% ហើយសម្រាប់ Simple Card ចំណាយ $150ថែម $15ទទួលបានការបញ្ចុះតម្លៃ 40%អញ្ចឹងរាល់ការចូលជាសមាជិកនឹងទទួលបានសិលឹកឆ្នោតមានឱកាសឈ្នះរង្វាន់ជាច្រើនសរុបជាទឹកប្រាក់$11,168ណាបងប្អូនបាទអញ្ចឹងបងប្អូននៅចាំដំណើរទៀតកុំភ្លេចមក Quick Beauty Spa ទាំងអស់គ្នាណាហើយសម្រាប់ទីតាំងគឺស្រួលរកទេបាទគឺ Quick Beauty Spa គឺមាន3សាខាណាបងប្អូនបាទដែលសាខាទី1គឺនៅបឹងកេងកង310សម្រាប់លេខទំនាក់ទំនងទៅសាខាបឹងកេងកងគឺ0962222285និង0786333316ណាបងប្អូនហើយសម្រាប់សាខាមួយទៀតគឺសាខាសាលាអន្តរទេវី317ណាបងប្អូនដែលលេខនៅសាខាហ្នឹងគឺ0957137713និង0877173713ហើយសម្រាប់សាខាមួយទៀតគឺសាខាតឡុកបែក608ហើយសម្រាប់លេខទូរស័ព្ទតំណងទៅសាខាតឡុកបាយគឺ0157153006អញ្ចឹងបងប្អូនបើសិនជាចង់ដឹងព័ត៌មានបន្ថែមទៀតបងប្អូនអាចធ្វើការតាក់ទងតាមเพจនៅខាងក្រោមនេះក៏បានដែរ